បងគាត់ត្រីកាប់ព្រៃកាប់ព្រៃរីរីមកជាតិមកជាតិស្ទូចង់មកចង់ចង់មួយថ្ងៃគាត់ចូលមួយហើយបានទេឥឡូវមានតែញ៉ាំពងទាសកោពីកោអត់មកមកមកជិះគូវងទៀតទេអត់ជិះគូវងទៀតទេអូចាក់បន្តិចណាបើទៅមកញ៉ាំកោទាកោទាញ៉ាំកោទាជួយត្រីអត់បានញ៉ាំកោទាពីកូនយើងណាអ្នកស្ទូចត្រីអូយូតែឆ្ងាញ់អាផុសស្អាតអានេះបើស្ដេវាយុមិញលោកបាក់អើយ10 20 30 40 50 60
trong mà trong con mà ngày qua là gì nè. After fishing, chú chạy hơi, ập bàn bài thật bài thật bài thằng ngày vậy là, thế nào á?